ឃីមីអូឈីមីទៅជាប្រព័ន្ធអចិន្ត្រៃយ៍នៅទីនេះជាសេដ្ឋកិច្ចមួយដ៏អស្ចារ្យការរៀបចំការរស់នៅដោយភោគផលមានភាពជឿនលឿនដំដុកវត្ថុទាំងអស់នេះរបស់ពួកគេដែលបង្កើតនូវជីវភាពរស់នៅក្នុងភាពសុខសាន្តរបស់ពួកគេគឺនៅទីនេះដែលមកជពុកគេមកផាន់លុយនៅទីនេះទៅវិញកុំធ្វើបាបនាងចឹងវាយគេយកកុភិលឲ្យទាត់តែបាននៅខ្ញុំណែមកក្រោះទៅមកទៅសាប់មកកុំកុំបាញ់ក្បាយយើងវាយទៅខ្ញុំមកអង្គទៅលីអង្គទៅអង្គទៅអង្គទៅលីទៅខ្ញុំមកទៅអីយ៉ាទៅថាមកទៅអើគេទៅឡើយទៅណាអូយ៉ាទៅឯណាទៅអូខ្ញុំមិនដឹងទេកុំមើលមកខ្ញុំអីខ្ញុំមិនទៅមិនទៅមកមិនទៅអូមែនហើយអូទៅខាងណោ
ចាំយកបានពីទៅណាហើយកុំភ្លេចលុយណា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 អូមែនអូមែនអូអាយកុំអញកុំអញកុំអញខ្ញុំបោះលុយឲ្យកុំអញខ្ញុំយកកុំអញខ្ញុំអីខ្ញុំបោះលុយឲ្យខ្ញុំបោះលុយឲ្យលោកលោកយកចុះចុះឲ្យទេខ្ញុំចាក់ជួយទេខ្ញុំចាក់ជួយទេកុំអញខ្ញុំមិនខ្ញុំខ្ញុំបោះលុយឲ្យលោកអាយដល់ខ្ញុំខ្ញុំមិនចូលមិនចូលណាស់ខ្ញុំជួយខ្ញុំចាក់ជួយទេអាយដល់ខ្ញុំខ្ញុំចូលមកដល់ចូលមកដល់តើលោកអាចនឹងចាប់សកម្មភាពនេះទេអូខ្ញុំមិនសុខនៅខាងឡោខ្ញុំក៏រត់ទៅខ្លួនតែម្ដងទៅតាមទៅរកខ្លួនទៅអត់មានការលើទេតាមទៅខ្ញុំគិតសម័យតាមអ្នករបស់គ្នាទេលោកមកខោទៅអត់មានខោទេអូខាងទាំងជួយដែរអានៅពេលដែលខ្ញុំឃើញពួកគេប្រើកម្មភាពបែបនេះអញ្ចឹងលោកជួយកំពុះដល់ទេបានត្រង់ទៅហើយខ្ញុំក៏ជួយដល់អូផានិកកុំឲ្យពួកវាដូច្នេះហើយខ្ញុំក៏សម័យចិត្តតាមពីខ្លួនឯងហើយខ្ញុំក៏សម័យចិត្តរួមថាអាចមួយសម័យទៅតែម្ដងទៅសួស្តីលោកខ្ញុំទទួលអត់ខ្ញុំចង់តែកូនរត់ព្រឹងចង់ក្រោយអត់ទៅបិទាចុះលោកមិនត្រូវការវិទេអីអត់បានអត់ទេលោកខ្ញុំចង់និយាយជាមួយលោកហេដូមេតាផងចុះអូគឺលោកទេខ្ញុំចង់និយាយរឿងខ្លះជាមួយនឹងលោកវាសំខាន់ខ្លាំងណាស់
មកអង្គុយទីនេះសិនមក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 តែក្រៅមកអឺខ្ញុំត្រូវការបៀអូបាទអាណាឆ្ងាញ់ឆ្ងាញ់តែមកអឺបាទលោកត្រូវការត្រីស្អាតខ្ញុំរកឲ្យម្នេចខ្ញុំនៅឃើញមួយអឺលោកដឹងទេខ្ញុំមានអគតិជនម្នាក់ខ្ញុំដឹងពីសុភាសិតគេនិយាយថាត្រូវរកមនុស្សកាលក្នុងឆ្នាំ1958ឲ្យបានច្រើនគឺវាជួយយើងយើងសំខាន់ណាស់ហើយតែក៏លោកប្រាប់រឿងនេះដល់ខ្ញុំគឺឲ្យខ្ញុំរកមើលគ្រប់ទីកន្លែងវាជាតំណែងរបស់ខ្ញុំហើយខ្ញុំអាចដើរជាមួយលោកនោះខ្ញុំមិនយកពីសម្ដីលោកទេអូខេវាជាតំណែងរបស់ខ្ញុំហើយខ្ញុំអាចដើរជាមួយលោកនោះខ្ញុំមិនយកពីសម្ដីលោកទេខ្ញុំដឹងរឿងអត់កំផឹងមួយសម្រាប់ប្រាប់ឯងទៀតផងណាគេត្រូវតើជួបអតិថិជនរបស់ខ្ញុំបាទនេះយើងរកមើលមនុស្សម្នាក់គឺមែនណាជាមនុស្សទៀបហើយធន់មកខ្ញុំនឹងបានទីទៅហើយអរគុណម៉ែនេះលោកតាណាម៉ែនេះលោករបស់យើងណាហ៎អើណ៎ណ៎ណ៎ពីថ្ងៃទៀតទេមើលតាផងអើកុំកុំកុំអូខ្ញុំសប្បាយចិត្តទេសោះលោកខ្ញុំមកអូយយត្រូវការខ្ញុំជួយទេហាយសួស្តីសួស្តីបងសំឡាញ់ហាយសួស្តីរមៃនេះជាធិដ្ឋរតិជនទេសូមសំភារជាមួយលោកឆានមើលតើរីកររបស់លោកបង្ហាញថាលោកទៅកាន់ជើអូផេនិកក្នុងខែឧសភាឆ្នាំ1958ពួកគេប្រហែលជាអស់លោកអាយុ4ខែអញ្ចឹងអតិជនរបស់លោកកំពុងតែស្វែងរកពីនេះមើលតើលោកអត់ដែរបានប្រាប់ទេយើងមិនប្រកាសដែរហើយខ្ញុំគិតថាលោកជាបេតិកជនម្នាក់អតិជនរបស់ខ្ញុំត្រូវការលោកជួបជាមួយនឹងគេព្រោះថាគេត្រូវនិយាយរឿងចាំបាច់ជាមួយនឹងលោកចាំបាច់ទេត្រូវហើយតាមពីនេះអតិជនរបស់ខ្ញុំមានបញ្ហានៅក្នុងមន្ទីរពេទ្យគេជាកូរ៉េហ៎កូរ៉េលោកចង់គាត់គេចោលហ៎តាមពិតខ្ញុំគ្មានចំណិនចឹងទេលោកមិនដឹងរឿងនេះទេក្នុងឆ្នាំ1953ក្រោយពីសង្គ្រាមកូរ៉េនោះមានក្រុមជាតិផ្សេងទៅរស់នៅទីនោះចេញពីខាងជើងនិងខាងត្បូងហើយបំផុតគ្នាជាពីរមាតុភូមិនិងទ្រព្យធនធានគ្រួសារខ្លះត្រូវធ្លាក់ចុះក្មេងជាច្រើនត្រូវគេបោះបង់ហើយឪពុករបស់ពួកគេនោះជាចាស់ជរានិងសុខភាពទ្រុឌទ្រោមយើងនឹងថាពួកគេត្រូវប្រមូលព្រមគ្នាវិញជាមួយនឹងក្មេងៗរបស់ពួកគេដើម្បីឲ្យគេបានធូរស្បើយទៀតផងឡាននោះតាមពីកាយយើងប្រហែលពួកគេតាមពីយើងទីដើមខ្ញុំមិនស្មានថាលោកភ័យខ្លាចដល់ម្លឹងទេសុំទោសខ្ញុំខ្លាចតែមានអារម្មណ៍ចឹង감사합니다
ោកផានលោកឆាមកហើយលោកនៅពីអ្នកនេះចុះល្អណាស់អាចធ្វើដំណើរមកយូរហើយមកសួរសុខទុក្ខខ្ញុំណាខ្ញុំមកសួរសុខទុក្ខខ្ញុំត្រេកអរណាស់អាយជាកូនប្រុសពុតរបស់យើងប៉ុន្តែណាអាយនឹងទេជីវិតយើងមិនត្រូវបញ្ចប់ក្នុងថ្ងៃនេះទេខ្ញុំមិនបោះបង់ទេយើងប្រៀបធៀបពេលទៅលេងជាមួយបើអាយជាអាយយកលុយទាំងអស់ទៅខ្ញុំទុកលើដៃកូនប្រុសរបស់ខ្ញុំពិតប្រកបអាយអាចទៅបានច្បាស់សម័តយើងគិតថាអាយអាចទុកចិត្តជាងគេលោកឆាំលោកមិនអីទេគឺប្រដឹងខ្ញុំចូលខាងវិញវិញជាអ្នកយកព័ត៌មានពីអាមេរិកប្រចាំខាងលោកចាប់បានទេខ្ញុំស្ទើរប្រដឹងអរិយាទេពីឆ្នាំមកហើយខ្ញុំកាត់នៅតារីមានលេខសម្រាប់ខ្ញុំច្រើនណាស់ចុះលោកថាបានរបស់លោកចាំមិនហើយអាចប្រាប់ខ្ញុំពីរឿងនេះផងបានទេព្រះដឹងមានព័ត៌មានមួយបានប្រាប់ខ្ញុំថាគាត់ជាអ្នកយកដាក់អក្រក់បំផុតតាមនៃការដឹងរបស់ករិញនេះជារឿងដ៏អស្ចារ្យរបស់កូនអស្ចារ្យគាត់បានចេញពីថ្នាក់នេះដោយរេខាន់ជាងលោកព័ត៌មានឲ្យទៅខាងត្បូងទាំងទីផ្នែកនេះត្រូវបន្តឲ្យកូនទៅបង្កើតជាថ្មីបានគាត់ជាពលិសទទួលខុសត្រូវក្នុងផ្នែកនេះហើយដូចគាត់ចូលខាងត្រូវតាមពិតខ្ញុំក៏ស្វែងរកបានប្រហែលជាគាត់ប្រាប់លោកហើយអាយុជីវិតរបស់គាត់វិជ្ជាសាស្ត្រទាំងអស់ត្រឹមត្រូវតាមច្បាប់គាត់ពេញតម្លៃ5លានដុល្លារហើយគាត់បានប្រាប់ខ្ញុំឲ្យយកលុយទាំងអស់នេះប្រគល់ទៅឲ្យលោក
អញ្ចឹងមិនអីទេអញ្ចឹងគាត់បានទុកសម្បត្តិជូនលោកហើយនឹងប្រាប់មួយនេះនេះជាស្អីទៅជាសោមផ្ទះគាត់អត់ទេលោកផាក់រស់នៅក្នុងសន្តាគារនេះរហូតគាត់ប្រាប់ឲ្យយកធិររបស់គាត់ទៅបញ្ចុះនៅក្បែរភ្នូប្រពន្ធរបស់គាត់ផងHer name was Li Shimei. She was born in China, but was brought up in North Korea. She went to Hong Kong in 1954, and it was around that time your father went to Hong Kong, too. 1954? Mm-hmm. Mm-hmm. រងចាំខ្ញុំផងតារបស់លោកប្រកាសជានៅទីនេះគាត់ពិតជាដឹងថាគាត់ប្រកាសជាស្លាប់ដូច្នេះគាត់មានពាក្យចុងក្រោយដល់នេះហេតុអីសរសេរជាភាសាអង់គ្លេសមិនក៏មិនសរសេរជាភាសាកូរ៉េទៅអត់ទេ។ យកតែវត្តទៅ។ឆាប់ទៅវត្តទៅ។ចិត្តតនាងអាចលេងហ្គេមដែលខ្លួននាងបានពិតជាអស្ចារ្យមែន
ានផ្កាធូលីវប្បធម៌ល្អឃើញហើយថឹកទីមានន័យថារឿងនេះគាត់ចូលខាងស្ត្រីអត់គាត់ចោះចូល instant boy ដែលនេះតាខ្ញុំលេងយ៉ាងម៉េចដែរដល់ទៅយូរអេអាយហ៊ី6 3កាប់អូបេរ៉ាទ័រអត់ចាំជួយលោកទេហើយខ្ញុំខលទៅអ៊ីស្តែនប៊ុលរយៈពេលយូរទេចាប់បន្តិចលេខរបស់លោកប្រហែលតាអា9 2 4 8 3 6 7 6 3ចាំខ្ចប់ឲ្យលោកខ្ញុំសំទោសខ្ញុំនិយាយថាលោកនិយាយស្អីទេសំទោសនេះគឺធនីកាអ៊ីស្តិនប៊ុលឈីយ៉ូជាពិសាតតែសន្តិញអរគុណសូមលោកបំពេញលេខនិងសញ្ញាផងសូមជើងអរគុណតែនេះក្តៅបន្តិចហើយសូមប្រយ័ត្នផងអស់បានមិនអីទេអត់ទេលោកមណៃទេអត់អីទេយ៉ាមិនអត់អីទេអីទេសុំទោសផលលោកផៅកសុំទោសអីទេលោកអត់អីទេលោកមណៃទេមែនទេសុំទោសណាអស់ត្រូវហើយអីទេសុំទោសផលលោកផៅកសុំទោសអីទេលោកអត់អីទេត្រូវហើយតែទូពីរបស់ចាស់ជាងតែលងតិចហើយណាត្រូវហើយលោកផៅបានបើលោកត្រូវការតាមរបស់លោកនៅទីនេះអស់ខ្ញុំនឹងហើយអរគុណហើយលោកផៅបានអរគុណលោកផាក់បានហើយលោកចាំតែលោកផាក់បានបើលោកត្រូវការខ្ញុំចាំខាងក្រៅណាអស់អរគុណលោកខ្ញុំទៅហើយអ
លុយដែរសំណាងខ្ញុំហើយគឺទៅមកសំណាងល្អអរគុណលីហើយសួស្តីខ្ញុំទៅស្ថានទូតផាឡាត ម៉ាក់យោមកចុះណាน่ะลูกจอมพลตะเคียนខ្ញុំកុំរត់អោខ្ញុំជិះទៅចោលទេអោខ្ញុំខ្ញុំមកយកទេនេះច្រឡំលោកបានអលិនជួយលោកមកខ្ញុំហ៎អូខេនេះជាបន្ទប់របស់លោកលោកឆានបានលើកក្រោយលោកប្រុងប្រយ័ត្នតិចទៅលោកត្រូវយកលុយទៅទុកក្នុងធនាគារបានអរគុណច្រើនអរគុណមកគុំអរគុណអរគុណលីអាយអរគុណនេះមិនមែនជាការប្រគល់នោះទេខ្ញុំនឹងដូច្នេះតាមពិតជារីករាយចំពោះខ្ញុំលោកតាមិនថាខ្ញុំជាមនុស្សឆ្លាតទេតាមពិតខ្ញុំសញ្ញាពីធនាគារអ៊ីស្តេមបុលហើយផងជួបគ្នាទៀតហើយខ្ញុំមិនដឹងថាតើណាទេបាយបាយYeah.
经过一满后，脚步静静梨花容瘦，睁不开眉头，爱不明更漏，睁不开眉头，爱不明更漏，啊啊啊，就算遮不住的琴声呢呢呢，流不断的绿水悠悠，啊啊Yes. come lavoro? Durante il rimanio mi nomico tutto andrà bene. Lascia vivere lo spirito tacolo.តាមពិតខ្ញុំតាមជំរឿននេះបានអាចអីបោះចលប់ចេះជ្រីងអូលោកបោះតាមខ្ញុំអត់ទេពីមុនធ្លាប់ជួបគ្នាទេខ្ញុំមានបំណងសិង្ហកសាយរបស់នេះទីជាអំណាចខ្ញុំឈ្មោះចេកគីឆានអាយហើយចុះនេះវិញខ្ញុំមិនហ៊ាននឹងចិត្តដូចទីហ៎យើងស្អប់ខ្លួនខ្ញុំហ៎លោកគិតថាជាក្តីសង្ឃឹមរបស់លោកជួបខ្ញុំនៅថ្ងៃស្អែកទីពិតមែនណាមកប្រហែលមក2នៅស្ថានភាពទៀតហើយចូលរួមជាមួយខ្ញុំទីចូលប្រងខ្ញុំមិនក៏ហត់លុបទេខ្ញុំមិនទេអូខេមិនអីទេហើយខ្ញុំទៅរកនេះណែណាទេនៅក្រៅនោះមានឈ្មោះចាំតែអូនណាដែលខ្ញុំបានជួបយកលោកសុបាយទេសុបាយអូខេសុបាយណាបើសិនជាខ្ញុំដេកលក់ដាក់ខ្ញុំនៅម៉ោង12ផងតើបានដែរទេបានទេអូខេDon't move!
ហើយអូលេអរងខ្ញុំខុសទៅលោកលោកនិយាយថាម៉េចនិយាយទេអូអូលោកត្រូវការលុយអូអីណ៎កុំណាស់ហើយសុំទោសទៅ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 So, Tom.
លោកចាប់បាននៅទៅជួបខ្ញុំនៅទីនេះប៉ុន្តែលោកទៅតែការពារខ្ញុំខ្ញុំណាយមកឲ្យលោកស្គាល់លោកគេលឹបអាក្រីគេមកពី CIA គាត់មានរឿងខ្លះចង់ប្រាប់នោះលោកចាំមុខមនុស្សនេះបានទេគាត់ជាអ្នកគ្រប់គ្រងទីតាំងនេះអាវុធក្រុមមានសពចម្រិតឈ្មោះប៉ាត់របស់គេគឺលីសាន់ធានគេបានប្រកាសឈ្មោះហើយឥឡូវខ្ញុំបារម្ភនៅពេលដែលគេតាមលោកខ្ញុំហើយហើយទៅតាមពិតគេជារឿងដែលយើងត្រូវតស៊ូរវាងបរិយនិងក្រុមមានតូគីលោកត្រូវតែដឹងក្រុមរបស់លីគេនេះលីអូជាមានរបស់តូគីកំពុងតែអភិវឌ្ឍព័ត៌មានបច្ចេកទេសយ៉ាងសំខាន់គេហៅថា OPO ម៉ាសាដែលជាកម្លាំងបត់នោះជារក្សាគុណភាពខ្ពស់ពេលនេះលោកនេះសម្រេចចិត្តបន្តការពីប្រហារជាអ្នកប្រយោជន៍គឺជាថាគេអាចបំផ្លាញបាននៅអ្នកស្រុកបដិបករបស់គេគេអាចត្រួតត្រាចូលទៅក្នុងតំបន់ទីផ្សារអាស៊ីដូច្នេះហើយគេវាយតម្លៃដំណោះស្រាយរបស់គេក្នុងទីសប្តាហ៍ជាគិតកោជាសានយំគឺដូច្នេះគេដឹងពី OP Omasa ដែលបានពីកំតិកនេះជាផតក្នុងថ្ងៃមុនអ្នកជាសានយំរឿងនេះខ្ញុំបាត់ផាយយ៉ាងម៉េចទៅហើយយើងជឿថាវាតាក់ទងរឿងរបបរបស់លោកដែរនៅក្នុងនោះក៏មានលោកដឹងឮផងដែរគឺមានលោកលីជាភ្នាក់ងារម្នាក់ជួបជាមួយនឹងលោកផាត់តែចឹងមិនត្រូវផ្ដោតទៅរឿងម្យ៉ាងនោះទេថ្ងៃក្រោយទីតាំងទីប្រហារអពុករបស់លោកក៏រេខាងត្បូងខ្ញុំគាត់ទៅ Istanbul Island នេះជាឯកសារឯកសារសាស្ត្រទុកគាត់ឲ្យអូខេទៅរេខាងត្បូងមែនទេអត់ទេយើងមិនត្រូវទៅតំបន់នោះទេត្រូវតែមានឧបករណ៍ជំនួយយើងអាចជិះពីអ្នកណាម្នាក់ធ្វើបានខ្ញុំមិនចង់លោកដៃក្នុងរឿងនេះទេប៉ុន្តែលោកត្រូវតែលោកដៃក្នុងរឿងនេះលោកត្រូវស្គាល់លោកលីងដែលចិត្តបិទដំណឹងម្នាក់នេះលោកស្គាល់រូបនេះដែរទេលោកហាក់ថាជាមួយខ្ញុំជាឱកាសរបស់លោកហើយខ្ញុំសុំទោសដែលខ្ញុំមកយឺមកបាត់មែនខ្ញុំធ្វើចាំលោកមិនទៅយូរហើយខ្ញុំមើលទៅលោកលោកជឿអត់ឈឺទេអោះលោកនេះថាកាយខ្ញុំក៏អញ្ជើញលោកអាហារពេលល្ងាចថ្ងៃនេះអោះខ្ញុំទទួលបានហើយលោកថាម៉េចដែរតាមពិតគេឲ្យខ្ញុំទៅតម្លាក់ឯងមើលទេអេទេលោកចង់និយាយពីអីខ្ញុំខកខ្ញុំអីគាត់ជាមនុស្សអាត្មានិយមខ្ញុំមិនចូលចិត្តបែបនេះទេខ្ញុំបានយល់ព្រមនឹងនេះតែគាត់មិនល្អនឹងខ្ញុំខ្ញុំយល់ថានឹងដូចបាត់គាត់មិនអាចបដិសេធចំណាយនេះទេសូមមើលតែចូលរួមជាមួយគាត់ទៅអាចនេះសម្បត្តិភាពរបស់ខ្ញុំទេខ្ញុំជាធានា 100% មិនក៏លើចាប់បាច់ខ្ញុំអញ្ចឹងនេះឈប់ទៅحزنة فخر عالم محمدا المصطفى وصلوات الحمد لله رب العالمين الرحمن الرحيم
អាយជិះទៅកោថាម៉េចបងសរសើរសាច់ឲ្យយូរយូរមែនឬមិនដឹងស្អីខ្ញុំស្ដាប់លោកមិនបានទេស្ដាប់លោកមិនបានទេThank you.
ូនចេះហៅទៅទេណាទៅចាំពេកបានណាទៅតាគេនោះជាមនុស្សបានណាទៅបាក់ដែរខ្ញុំជាក្មេងកំព្រាម្នាក់បាក់ទៅជានោះខ្ញុំមកខ្ញុំមានកន្លែងរស់នៅទីនេះគេថាខ្ញុំជាស្រីស្អាតជារឿងមួយរីករាយក្នុងជីវិតខ្ញុំគេអាក្រក់ខ្លាំងណាស់គេជាមនុស្សទុច្ចរិតថ្ងៃនេះខ្ញុំមនុស្សស្មានថាខ្ញុំបានរៀបការជាមួយគ្រូប៉ាម្នាក់ដែលមានមនុស្សជាច្រើនឆ្លងខ្ញុំនោះទេឥឡូវនេះទោះជាខ្ញុំជឿក៏បន្តខ្លួនពេកដែរខ្ញុំត្រូវទៅធ្វើអីបែរមិនអាចលើកខុសបំណងទេអាយ៉ងនាងមកអីទេនាងមកនេះខ្ញុំមានរបស់ឲ្យនាងមើលតែអាយ៉ងខ្ញុំសង្គ្រោះនាងដូចជាជួយលោកចឹងហេតុអីក៏លោកមិនចេញពីពួកគេទៅលោកមិនមែនជាអ្នកសម្លាប់មនុស្សទេឲ្យខ្ញុំសម្លាប់ទៅខ្ញុំមិនឲ្យគេជិះចន់មើលថ្មីរបស់ខ្ញុំទេនៅដូចជាចង់ភ្លៀងហើយលោកជិះពីទូមកខ្ញុំជួយសង្គ្រោះលោកឆាប់ចុះមកបាទខ្ញុំដឹងហើយខ្ញុំមិនទុកឲ្យយឺតទេមិនណាមិនហ្នឹងយើងជួយចេះហើយមិនអីទេឲ្យលោកនេះយឺតទៅណាទៅគ្មានណាដែលលោកកិច្ចការខ្ញុំដូចជាលោកនោះទេកុំនិយាយមើងមកពេកខ្ញុំចង់បណ្ដាក់ទុនសម្រាប់ដំណឹងទាំងនេះខ្ញុំដឹងថាលោកអាចចូលរួមបានអញ្ចឹងមានន័យថាលោកចង់បានលុយឯងមានបញ្ហាទេមិនកើតទៅនឹងលុយលោកទេលោកគាត់ទៅដល់ហើយគាត់ជាឪពុករបស់លោកវាគ្មានខុសគ្នាទេព្រោះយើងទទួលខុសត្រូវបានសម្រាប់កិច្ចការសន្យាទាំងអស់វាអាស្រ័យទៅលើការពិចារណាមុននិងបណ្ដាក់ទុនគ្នាបើលោកចាត់ការលើ OPO មកបាននោះប្រហែលខ្ញុំចែកភាគហ៊ុនឲ្យលោកហើយការពេលលោកលោកគិតមើលទៅខ្ញុំស្អប់ពួកទូគីធ្វើបាបដល់ពួកលោកពួកគេពិតជាខឹងនៅអ្វីដែលលោកធ្វើនៅថ្ងៃនេះខ្លាំងណាស់
ដូចឆ្នាំទៅចាំមកផ្លែខ្ញុំគិតពីខនអូហ្វឺខ្ញុំពេញចិត្តដៃគូរបស់ខ្ញុំលោកមិនអាចប្រឆាំងនឹងខ្ញុំបានទេតែខ្ញុំមិនចង់ប្រាក់ប៉ុណ្ណឹងលោកនោះទេប្រហែលជា3ទៅ5លានដុល្លារបានទេទាំងអស់នេះគិតយ៉ាងម៉េចដែរខ្ញុំមិនប្រាប់លោកហើយខ្ញុំមិនដឹងអីទេទុកឲ្យខ្ញុំម្នាក់ឯងទៅបានហើយពិតជាចឹងចង់បានអាយ៉ាងទេជាពេលរបស់លោកហើយនៅមិនតាន់ដាច់ក្រោយទៀតទេឡាននៅចាំលោកកុំគិតយូរពេកលោកមិនបាច់គិតយូរនោះទេកុំឲ្យនាងរងចាំយូរខ្ញុំរកឃើញកន្លែងដែលត្រូវបញ្ជូននាងទៅហើយមិនក៏លើហ៊ានឈានជើងចេញពីស្រីស្អាតចេញពីទីនេះទៅកើតរីករថ្នាក់តែខ្ញុំមិនដែលជួបគាត់ជាងពីខែមកហើយក្រោយមកគាត់ក៏មិនជាបានជួបគាត់ទេគាត់បានស្នាក់នៅក្នុងរិកឃឺរីខ្ញុំប្រាប់គាត់ឲ្យទៅស្នាក់នៅឲ្យបានរយៈពេលយូរតមកពីថ្ងៃក្រោយមកគាត់ក៏បានដំណឹងគឺមិនដឹងថាយូរប្រមាណនោះទេគេបានទូរស័ព្ទមកប្រាប់ខ្ញុំថាគាត់បានស្លាប់ទៅហើយគាត់ប្រាប់ឲ្យខ្ញុំស្វែងរកកូនប្រុសរបស់គាត់ផងក្មួយពិតជាកូនប្រុសរបស់គាត់មែន
问题。如果一个人等着你去救，当救了这个人之后，很多人可能因此而死掉，你认为该怎么办？如果你不去救这个人，他一定活不了，对吗？或者可以说，就算这个人是希特勒，也得去救。以后的事情留给你去解决。นี่เกือบไปเดี๋ยวลบไฟเราไปสิ Goodbye อาจารย์ Goodbye อาจารย์นิ้งทาระตักลุ่มฟองយកទេស្នេហារបស់ជាងទៅផ្ទះមែនទេអូនក៏បារម្ភអីហេតុអីក៏យំអូនត្រូវទៅទុកចិត្តលើខ្លួនឯងដែរអូនទៅទៅអូនទៅទៅអូនទៅបញ្ហាអីបានលោកគ្រូនៅអាធានឆៅអូពេនីខ្ញុំសប្បាយចិត្តនឹងការសិក្សារបស់ខ្ញុំខ្ញុំនឹកអ្នកពីពុនពេតែខ្ញុំទៀតឱកាសជម្រាបបាទលោកខ្ញុំសន្យាថាខ្ញុំនឹងប្រទេសម្ដងទីដើម្បីឲ្យចិត្តលោកបានតិចត្រីពីកន្លះចំไม่เคยลังอายองอายองไม่เคยลังរបស់លោកអាមេរិកពុតទីមេបញ្ញោចូលទៅវិញតោះចាំមិនថាអត់យល់ទេស្វាយតែយើងមកយើងវិញត្រៃមកគ្នារបស់ទេឥឡូវនេះយើងមកអាលីមកបន្តទាំងនេះ
លោកដឹងថាឲ្យតម្លៃយើងប្រមាណនោះទេត្រឹមមកទេគេបានឲ្យវាទៅអានេះហើយខ្ញុំបានទៅទៅអានលោកប្រាប់ទៅហុងកុងខ្ញុំមិនចាំមកទីនេះទេខ្ញុំឲ្យលោកចាប់គុកនឹងសុខទីទេយើងមានតែធ្វើដំណើរទៅអាខានម៉ាខ្ញុំនាំលោកទៅស្ថានទីវិញទេខ្ញុំរកអលីប្រចាំខំសឹកតាមមែនទេម៉ានោះក្នុងជីវិតរបស់យើងនោះលោកកុំទៅល្អជាងកុំខត់ខ្ញុំអីមានតែការប្រធាននោះមានមិនមែនជាអ្នកបង្កើតបង្កបញ្ហានោះទេនាងគួរទៅរួមដៃជាមួយខ្ញុំវិញខ្ញុំក៏ហត់លោកទីព័ត៌មានរឿងនោះមកសិនជាលោករកកាណេតលីទៅអាចទៅអេថានៅថ្ងៃស្អែកមកពីនេះខ្ញុំនៅអត់ដឹងទេយើងអត់មានជួបបានអាចលីមានផែនការទេគេសម្រាប់ជួបតាក់ទៅនឹងអាលីគេទៅជួបអាឈីន CIA បានហៅទីព័ត៌មានសេរីខាងទីអង្គសម្ភិតចិត្តខ្លួនក៏ជួយអាចសរសេរសម្បត្តិលោកទីមួយអង្គសន្យាថានឹងសរសេរសម្បត្តិម្ដងទីបានធ្វើឲ្យបងរីករាយចេះពីកន្លះយ៉ាង PS ខ្ញុំនៅតែឆ្ងាយពីទីនេះគ្មានអ្នកណាដឹងទេបាទសិនពីគេត្រូវការរឿងអ្វីអាចតាក់ទងមួយរបស់ខ្ញុំនៅហុងកុងពីមកទីនេះទៅឯងគេស្មើល្អណាស់បាទមកគេទៅนี่มันได้ตรงนี้มาเอาดิละអាប់លីយកមកទៅហោចុះទៅថានេះយកទៅអានធានហើយដើម្បីជួបលោកនេះក៏ថាខ្លោរឹងទៅខ្ញុំទៅទៅជួបមកក៏អារម្មណ៍អីខ្ញុំមិនអាចផាត់ទីកន្លែងទៅរបស់ខ្ញុំទេ
보셨더라, 보셨더라, 전문.
Come on, I'm going to go to the bank!
ទូស្មៃដំណំចាំជើងបានហើយទេខ្ញុំគឺម៉ានីឡូយកមកជួយហើយហើយលោកប៉ាណូយកមកជួយហើយហើយលោកប៉ាណូចូលទៅទៅទៅអត់បានទៅចូលបន្ទប់កម្លាំងមកទៅបាទអត់ទៅI'm an idea.ឯក្រពើខ្ញុំជប់ឯងឯងនឹងថាខុសនេះត្រង់ឡៃណាទេតែឯងក៏ចាំហ្នឹងឯងចង់បានវត្ថុនោះពីខ្ញុំវាប្រហែលជាឯងតាមសម័យពេកទៅដឹងឯងចង់ចាំពីតួអង្គនោះទេខ្ញុំពុតជារីករាយខ្លាំងណាស់ខ្ញុំរីករាយមែនទែន